រសួងមហាផ្ទៃរកឃើញអាវុធនិងគ្រឿងញៀនក្នុងប្រតិបត្តិការចោះឆែកឆេរតាមមន្ទីរឃុំឃាំងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃឯកឧត្តមអភិសន្ធិបណ្ឌិតសសុខាបានឲ្យដឹងថាក្នុងប្រតិបត្តិការចោះឆែកឆេរបន្ទប់ឃុំឃាំងតាមពន្ធនាគារទូទាំងប្រទេសក្រសួងបានរកឃើញសម្ភារៈមិនគប្បីមួយចំនួនដូចជាអាវុធគ្រឿងញៀនដែកចុងស្រួចឡាមនិងសម្ភារៈមួយចំនួនទៀតឯកឧត្តមរដ្ឋមន្ត្រីបានថ្លែងក្នុងពិធីប្រកាសចូលកាន់មុខតំណែងអភិបាលខេត្តឧត្តរមានជ័យលោកមានច័ន្ទយ៉ាដាអ្នកព្រឹកថ្ងៃទី8ខែកក្កដាឆ្នាំ2024នៅសាលាខេត្តឧត្តរមានជ័យថាការចោះឆែកឆេរតាមបន្ទប់ឃុំឃាំងក្នុងពន្ធនាគារនេះមានគោលដៅពង្រឹងសន្តិសុខពន្ធនាគារស្របតាមគោលការណ៍ច្បាប់ជាតិនិងអន្តរជាតិដោយមិនមែនជាការបំពានសិទ្ធិអ្នកជាប់ឃុំដោយការលើកឡើងរបស់សង្គមស៊ីវិលមួយចំនួននោះឡើយការបញ្ជាក់ពីប្រមុខក្រសួងមហាផ្ទៃយ៉ាងដូច្នេះគឺជាការឆ្លើយតបទៅនឹងការអធិប្បាយរបស់សង្គមស៊ីវិលនិងអ្នកវិភាគមួយចំនួនដែលបែរជាយល់ថាចំណាត់ការរបស់ក្រសួងមហាផ្ទៃដើម្បីពង្រឹងសន្តិសុខក្នុងពន្ធនាគារនេះថាជាការបំពានសិទ្ធិអ្នកជាប់ឃុំទៅវិញជាប់នឹងការរំលឹកសារជាថ្មីទៀតអំពីបទពិសោធន៍ដែលធ្លាប់មានអ្នកជាប់ឃុំលួចប្រើទូរស័ព្ទដើម្បីបញ្ជាទៅគូកននៅខាងក្រៅឲ្យប្រព្រឹត្តបទល្មើសជួញដូរគ្រឿងញៀនឯកឧត្តមសសុខាបានផ្ដល់គោលការណ៍ណែនាំជារួមទៅកាន់អគ្គនាយកដ្ឋានពន្ធនាគារអភិបាលរាជធានីខេត្តរួមទាំងប្រធានពន្ធនាគារនិងមណ្ឌលអប់រំកែប្រែរាជធានីខេត្តទាំងអស់យកចិត្តទុកដាក់ជំរុញនិងអនុវត្តឲ្យបានម៉ឺងម៉ាត់បំផុតលើការងារពង្រឹងសន្តិសុខក្នុងពន្ធនាគារជាពិសេសត្រូវត្រួតពិនិត្យឲ្យបានម៉ត់ចត់រាល់ការនាំចូលម្ហូបអាហារនិងសម្ភារៈផ្សេងៗនិងការពង្រឹងភាពស្អាតស្អំរបស់មន្ត្រីនៅខាងក្នុងប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ